Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ John សីនេះជា vivo V23e វាជាទូរស័ព្ទមាន range ចំនួនថ្មីរបស់ vivo ដែលទើបនឹងប្រកាសចេញថ្មីនេះទេហើយទៅលើតម្លៃ vivo វាយផ្លាកវា$329វាចាប់ផ្ដើមពីទំហំផ្ទុក 128GB ជាមួយ RAM 8GB ហើយបើចង់ upgrade storage ធំជាងនេះដល់ 256GB យើងអាចបន្ថែម$30ពីលើនឹងបានយ៉ាងណាអ្វីដែល vivo ព្យាយាមដោះខាត់ទៅលើផ្នែកខាងក្រៅរបស់ V23e គឺប្រកាសជាតាក់ទាញភ្នែកអ្នកប្រើច្រើនតែផ្នែកខាងមុខនេះក៏អាចជាចំណុចដែលទាញចិត្តអ្នកប្រើវិញមួយចំនួនដូចគ្នាហើយត្រង់ហ្នឹងវាជាមូលហេតុដែលយើងត្រូវនិយាយឲ្យបានច្បាស់បន្តិចដែរអូខេរឿងដំបូងនៅពេលដែលខ្ញុំទិញទូរស័ព្ទនេះចេញពីប្រអប់ភ្លាមខ្ញុំពិតជាចាប់អារម្មណ៍ខ្លាំងទៅលើ design របស់វាតែម្ដងខ្ញុំចូលចិត្តទម្រង់កាមេរ៉ាសំប៉ែតដែលស្រោបសុំ aluminum បែបនេះហើយក៏ឆ្ងល់ថាហេតុអីក៏វាស្ដើងស្រាលយ៉ាងនេះដែរដោយសារថ្មនៅក្នុងហ្នឹងក៏មិនតូចនោះទេវា4050 mAh អញ្ចឹងកម្រាស់ត្រឹម 7.4 mm ជាមួយទម្ងន់ត្រឹម172ក្រាមវាងាយស្រួលក្នុងការកាន់ប្រើមែនទែនជាពិសេសការប្រើដៃមួយក្នុងរយៈពេលយូរដោយលើកទូរស័ព្ទនិងកេងចុចជាដើមវាមិនធ្វើឲ្យយើងឆាប់រយដៃនោះទេចំណែកគុណភាពផលិតលើនេះក៏កាន់តែប្រសើរជាងមុនច្រើនដែរជាក់ស្ដែងក្នុងកញ្ចក់ AG Glass វាមានសាច់ម៉ែតខាប់រលោងល្អហើយក៏មិនងាយឆាប់ប្រឡាក់ស្នាមរៀមដៃឡើយបើប្រឡាក់ក៏ងាយសម្អាតវិញដូចគ្នាសំខាន់ពណ៌ថ្មី Sunshine Coast ដែលខ្ញុំទទួលបាននេះវាជាសម្រស់ស្អាតតែម្ដងវាឃើញដូចទឹកពណ៌ព្រះអាទិត្យចម្រុះគ្រប់មុខរះនៅក្នុងហ្នឹងអញ្ចឹងវានឹងបដូរពណ៌ឆ្លាស់ទៅមកពេលដែលយើងរេត្រូវពន្លឺឃើញចាំងស្រស់មែនតើត្រង់នេះខ្ញុំអាចឲ្យមេដៃទៅដល់ vivo បានឥឡូវខ្ញុំដឹងថាមើលខាងក្រោយវាហមហើយតែបបាយមុខចំយើងក៏ស្រេកទឹកដែរដោយសារឆក់ដំណើរទឹកនេះ vivo នៅមិនទាន់បដូរចេញឡើយចំណែកចង្ការខាងមុខក៏សល់ច្រើនគួរសមដូចគ្នាបែបនេះមូលហេតុធំបំផុតគឺដោយសារគេចង់ដាក់កាមេរ៉ា selfie ដែលមានទំហំធំបំផុតទៅបានអាហ្នឹងក៏ជាចំណុចលក់ធំបំផុតរបស់ V23e នេះហើយគេធ្វើបានមែនវាជាចំណុចដែលកាត់កងជាមួយនឹងឆក់ដំណក់ទឹកហ្នឹងកាមេរ៉ាខាងមុខនេះមានទំហំធំដល់ទៅ50 megapixel aperture 2.0 ហើយបើសិនជាអ្នកដែលចូលចិត្តថតមុខខ្លួនឯងដែលមិនចង់ឃើញស្នាមជ្រួញគាត់ប្រកាសជាចូលចិត្តកាមេរ៉ាលើនេះហើយពូជ្រួញគាត់ប្រកាសជាចូលចិត្ត vivo ផ្ដល់ជម្រើសកែសម្រស់ច្រើនមែនទែនទាំង filter ថ្មីក៏មានបន្ថែមច្រើនដែរខ្សែរូបភាពដែលថតចេញពីកាមេរ៉ានេះវាផ្ដល់ size detail ច្រើនជាងការចង់បានរបស់ខ្ញុំទាំងពេលយប់បើទោះជាសាច់ម៉ត់វាថយបន្តិចតែវាក៏រក្សាពណ៌នៅឃើញស្រស់ល្អដែរអូខេអញ្ចឹងទៅលើវីដេអូដែលថតចេញពីកាមេរ៉ាខាងមុខនេះបើទោះជា lens វាមានទំហំដល់ទៅ50 megapixel មែនក៏ប៉ុន្តែវីដេអូវាអាចថតបានត្រឹម 1080x30 frame ទេហើយវាថតបានទូលាយវាទប់លំនឹងបានល្អដែរក៏ប៉ុន្តែបើសិនជាអាចថតបានដល់ 4K វាប្រកាសជាកាន់តែប្រសើរជាងនេះ V23e អាចប្រើ SIM 4G បានពីរជាមួយនឹងចន្លោះបន្ថែម SD card សងទំនេរមួយទៀតតែរុនបំពងសំឡេងគឺមានតែមួយទេវានៅខាងស្ដាំចិត្ត USB-C នេះ speaker វាស្រ័យបានខ្លាំងល្មមប៉ុណ្ណោះសាច់បោះវាក៏ធាក់រៀងស្រាលបន្តិចដែរបើបានមួយគ្រាប់ទៀតនៅខាងលើវាប្រកាសជាកាន់តែល្អតែអ្វីដែលកាន់តែល្អគឺអេក្រង់ AMOLED ទំហំ 6.44 អ៊ីងលើនេះគឺមិនអន់ឡើយ refresh rate វា 60Hz មែនតែកម្រិតបង្ហាញ Full HD+ ជាមួយ density 409 pixel ក្នុង1អ៊ីងលើខ្នាតវែង 20:9 នេះពិតជាបង្ហាញខ្សែរូបភាពបានច្បាស់ដល់ស្រស់ល្អរបស់គេទឹកខ្មៅវាក៏ខាប់ជ្រៅការមើលពីចំហៀងក៏ឃើញពណ៌ស្មើហើយ vivo ក៏នៅតែអាចបំពាក់ sensor scan រៀមដៃក្រោមអេក្រង់ដែលមានល្បឿនអានរហ័សទៀតផងត្រង់ហ្នឹងជាចំណុចល្អមួយវាមិនស្ទើរចំនួនដោយ sensor បុរាណឡើយវា scan បានលឿននិងស៊ីគ្នាជាមួយមុខងារ always on display ផងដែរ V23e រកដោយ Android 11 លើ Funtouch OS 12 ថ្មីចុងក្រោយហើយខ្ញុំបាននិយាយច្រើនដងហើយខ្ញុំក៏នឹងនិយាយម្ដងទៀតដែរvivo ពិតជាចំណាយពេលសិក្សាលំហាត់ច្រើនទៅលើផ្ទៃ UI របស់ខ្លួនគេពិតជាធ្វើការរៀបចំ icon និងមុខងារបានល្អមែនទែនទាំងផ្ទៃរូបភាពក៏សុទ្ធតែថ្មីហើយ clean ស្រឡះតាក់ទាញទាំងផ្ទាំង widget ថ្មីនេះក៏មានភាពស្រស់ស្អាតផងដែរគេរៀបចំបានល្អមែនទែនមើលទៅគេត្រៀមខ្លួនទទួលស្វាគមន៍ material យូរជាស្រេចអ្វីដែលអូសម៉ាស៊ីននេះគឺបន្ទះ chip Helio G96 ទំហំ 12 nanometer GPU Mali G57 MC2 ជាមួយ RAM 8GB ដែលអាច extend បន្ថែមដល់ 12GB ផងដែរអញ្ចឹងកម្លាំងប៉ុននេះគឺខ្លាំងល្មមក្នុងការអូសការងារគ្រប់ប្រភេទដែលយើងគុំដាក់ហើយសំខាន់កម្ដៅវាពិតជារក្សាបានល្អវាមិនងាយឡើងក្ដៅនោះទេដូចជាស្ដែងខ្ញុំតែ PUBG New State លើ Graphic Ultra 40 នាទីជាប់ដែលខ្ញុំមិនស្ទាបដឹងពីកម្ដៅដែលភាយចេញនោះទេចំណែក frame rate ក៏រក្សាបានថេរល្អផងដែរក្នុង N22 វាទាញបន្ទុកបាន 270,000 ជាងចំណែក Geekbench បន្ទុក 1 core 526 បន្ទុក core សរុប 1883 អ្នកខ្លះក៏តែងឆ្ងល់ថាហេតុអីបានជាខ្ញុំតែងតែលេង game លើគ្រប់ទូរស័ព្ទដែលខ្ញុំយកមក review ចម្លើយគឺងាយទេព្រោះទូរស័ព្ទដែលចេញសប្តាហ៍ថ្ងៃនេះជាមួយនឹងប្រព័ន្ធដំណើរការចុងក្រោយបូក RAM ច្រើនស្រាប់ទៀតបើយើងប្រើត្រឹមការងារទូទៅធម្មតានិងអូសលើមនុស្សអីយើងមិនដឹងថាម៉ាស៊ីនវាខ្លាំងកម្រិតណាឡើយហើយក៏មិនដឹងថាវាអាចអូសការងារធ្ងន់បានយូរឬក៏អត់ដែរជាពិសេសគឺទៅលើកម្ដៅ
នឹងថ្មវាបើទឹកលឿនឬក៏ទេដោយនេះតែលើ game ឬ benchmark 3D graphic វាជាវិធីសំខាន់បំផុតដែលយើងអាចដឹងថាទូរស័ព្ទដែលយើងទិញហ្នឹងវាខ្លាំងកម្រិតណាសមនឹងចាយលុយទិញលើវាអត់ជាពិសេសនៅតែមានអ្នកលេង game ច្រើនទៀតដែលគាត់ចង់ដឹងដូចគ្នាដោយនេះសង្ឃឹមថាយើងយល់ពីចំណុចនេះចុះមកកាមេរ៉ាក្រោយវិញ V23e បំពាក់ lens 3គ្រាប់វាមាន lens macro 2 megapixel aperture 2.4 ប្រើសម្រាប់ថតវត្ថុគៀកឬរបស់តូចៗយើងក៏បាន lens ultra wide 8 megapixel 16 mm ដែលអាចចាប់យកប្លង់ទូលាយដល់120ដឺក្រេផងដែររូបថតចេញពី lens នេះបើថតនៅខាងក្រៅមានពន្លឺគ្រប់គ្រាន់វាផ្ដល់សាច់រូបភាពច្បាស់ល្អពណ៌ផលិតបានស្រស់និងរក្សា cam បានស្មើផងដែរតែបើចូលដល់ម្លប់បន្តិចឬកន្លែងដែលមានពន្លឺទាបវានឹងឃើញសាច់ detail ថតច្រើននិងចេញរាងស្រាលផងដែរជាពិសេសនៅពេលយប់យើងអាចនឹងឃើញស្នាមអោយកាត់ឡើងជិះមិនផុតនោះទេចំណែក sensor ដើមវិញមានទំហំធំដល់64 megapixel វាជា lens 26 mm ដែលមាន aperture 1.8 អញ្ចឹងវាឲ្យ side detail មកបានច្រើនយើងអាចពង្រីកមើលចិត្តក៏នៅតែឃើញច្បាស់ល្អដែរ Dynamic range ក៏វាខ្ពស់គ្រប់គ្រាន់គុណភាពប៉ុននេះល្មមអាចយកមកថតកម្សាន្តបានល្មមអាចបង្ហោះចូលតាមអ្នកឃើញស្អាតបានចំណែកមុខងារ portrait វិញវាសម្គាល់ស្នាម cam បានដាច់ល្អគ្រាន់បើតែបើថតនៅកន្លែងដែលមាន background smoke smile ឬក៏ខ្សោយពន្លឺបន្តិចវាក៏ឃើញសាររូបភាពឡើងរាងស្រាលនិងចែកស្នាម cam មិនបានដាច់អស់ឡើយមកពេលយប់ 100% ខ្ញុំគិតថាយើងគួរតែបើកមុខងារ night mode ថតជាប់ហើយណាមួយវាក៏មិនចំណាយពេល process យូរនោះទេទាំង lens ទូលាយក៏វាធ្វើការបានប្រសើរជាងមុនបន្តិចដែរដោយនេះការថតចេញពី lens ដើមវាមិនត្រឹមតែឆាបរូបភាពឡើងត្រេច្បាស់ជាងមុនទេវាថែមទាំងបំបត្តិស្នាម noise បានច្រើននិងទីពន្លឺបានភ្លឺស្រស់ជាងមុនទៀតផងទៅលើការថតវីដេអូវិញកាមេរ៉ាក្រោយនេះអាចថតបានត្រឹមកម្រិត 1080 30 frame ទេមិនដល់ 4K ឡើយ lens ធំបែបនេះវាមិនគួរថតបានត្រឹម Full HD នោះទេគ្រាន់តែថាលំនឹងរបស់វាទប់បានល្អច្រើនដូចនេះបើយើងកាន់ថតដើរឬក៏រេទៅមកវាក៏ជួយទប់សាច់រូបភាពមិនឲ្យឡើងរលាកខ្លាំងឡើយសម្រាប់ថាមពលថ្ម 4050 mA នៅក្នុងនេះខ្ញុំមិនជួបពេលដែលត្រូវសាកថ្មវាមុនពេលដែលចូលគេងនោះទេឬក៏ចេញពីធ្វើការព្រឹកមកដល់ផ្ទះវិញល្ងាចនោះទេជាក់ស្ដែងខ្ញុំតេស្តលើពន្លឺអេក្រង់ 80% បើកសំឡេង 80% ជាប់លើការងារផង call ផងវីដេអូផងថតនិង game ផងវាអាចស៊ូបានខ្ទង់6ម៉ោងលើអេក្រង់ជាប់ដែរសល់ទឹក 6% តម្រាំទៅសាកវិញចំណែកការសាកថ្មវាក៏មិនចំណាយពេលយូរឡើយដោយសារឆ្នាំងសាក 44 វ៉ាត់ដែលបន្ថែមមកស្រាប់នេះវាអាចបញ្ចូលទឹកលឿនវិញពី 0% ដេកស្អាតឡើងដល់ 69% ចំណាយពេលត្រឹមកន្លះម៉ោងប៉ុណ្ណោះអញ្ចឹងនេះជា vivo V23e ខ្ញុំស្រឡាញ់រចនាបថកញ្ចក់ design ដែលស្ដើងស្រាលជាមួយនឹងពណ៌ថ្មីនេះខ្លាំងតែចែងត្រង់ lens ដំណក់ទឹកខ្ញុំក៏ពេញចិត្តកាមេរ៉ា selfie ដែលថតបានច្បាស់ស្អាតរបស់វាតែក៏ចែងត្រង់វាមិនអាចថតវីដេអូដល់ 4K បានដែរយ៉ាងណាគ្មានអ្វីដែលឥតខ្ចោះនោះទេគ្រាន់តែកញ្ចប់$329នេះ V23e វាផ្ដល់ឲ្យអេក្រង់ AMOLED ដិតស្រស់ដែលអាច scan រេមដៃបានលឿនកម្លាំងម៉ាស៊ីនមធ្យមជាមួយនឹងប្រព័ន្ធដំណើរការស្រឡះស្អាតនិងថ្មប្រើបានពេញមួយថ្ងៃដែលអាចសាកចូលវិញបានលឿនដល់ទៅ44វ៉ាត់ផងដែរអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះសង្ឃឹមថាអ្នកចូលចិត្តហើយគិតយ៉ាងណាដែរទៅលើ vivo V23e នេះកុំភ្លេចសរសេរយោបល់នៅខាងក្រោមឲ្យខ្ញុំបានអានលេងផងហើយដល់រដងខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត